身体跟着摇摆，我是任性小糖，来吧小伙伴跟随着我疯狂，糖果世界精彩，梦想近在眼前，就等待待待你在哇呼呀呼，疯狂小糖第五季。Ka perkut. Waku makan ka perkut tanek skol pikrom skol krok kopi kumbredna. Nechnya na tetul ban kemnop art kembang. Son swakum pa kecun leik mui. Masiu ni ceki. Masiu ceki, masiu ceki. Pa kecun mentua pa kecun leik piku. Krop ta so. Kemnop tera ta cira bak syum ta menek kut. កាប្រគួននឹងចាប់រ៉ាមិនតិចទៀតនេះសូមបេក្ខជនត្រៀមខ្លួនឲ្យបានល្អជំទីមួយគឺការសួរសំណួរទូទៅដែលពាក់ព័ន្ធនឹងក្រុមស្កក្រកកាហ្វេបើចង់បានសំណួរត្រូវតែថើបចលឿនជាមុនសិនអើយអើយកុយខ្ពើមខ្ញុំមិនចង់ធ្វើទេបើប៉ះរសិនមិនថើបឲ្យនឹងធ្លាក់ដល់ស្វ័យប្រវត្តិអើអើយអើអើយការថើបចលឿនគឺជារឿងដែលគួរឲ្យស្រឡាញ់ជាងជឿដូវវិញឯងហើយហេតុអីត្រូវមកថាប់ចលេងដើម្បីបានកំណប់ក្របទៅសោះច្បាស់ជាអៀនហើយចាំខ្ញុំជួយសូមស្រាប់សំណួរបន្ទាប់តើបន្តាខ្មៅរបស់មុខកាចាំងប្រមាណដងពេលដែលក្រុមស្កគ្រប់កាហ្វេលេងតើស្បែករបស់ឡាតេហោះប្រមាណដងតើកាពូជីណូកណ្ដាស់ប្រមាណដងអើយមិនក៏មានសំណួរពោឲ្យចំណាយចម្លែកយ៉ាងហ្នឹងអ្នកណាទៅដឹងទៅខ្ញុំដឹងខ្ញុំដឹងបន្តាខ្មៅនោះគេចាំ10ដងហើយស្បែកនឹងហោះ100ដងហើយកណ្ដាស់100ដងមិនមែនទេមិនមែនទេបន្តាខ្មៅនឹងចាំ100ដងហើយស្បែកហោះ10ដងកណ្ដាស់មួយដងហើយរបាយខុសហើយរបាយនឹងខុសរបាយខុសហើយរបាយឯងនឹងខុសអេអើយអត់នេះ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 អើយហឺនេះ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 យ៉ាងណាយោអើយមិនអនុញ្ញាតឲ្យវាយគ្នាទេអើយបន្តការប្រកួតការឆ្លើយត្រូវបានបញ្ចប់សូមបង្ហាញចម្លើយយើងតាមអភិសតដែលពួកយើងចូលរួមការប្រគំតន្ត្រីក្រុមស្កក្រុមកាហ្វេ1000ដងសំណួរបែបនេះធ្វើឲ្យពួកខ្ញុំមិនបានទេចម្លើយរបស់ខ្ញុំគឺត្រឹមត្រូវតើចម្លើយរបស់នរណាជាចម្លើយដែលត្រឹមត្រូវរងចាំមើលទាំងអស់គ្នាអាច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 សុស្រីអ្នកទាំងអស់គ្នាពួកយើងជាក្រុមស្កក្រុមកាហ្វេអបអសាទរម៉ាស៊ីយូនិងជេគីអ្នកដែលឈ្នះចុងទី1អេបាយជាអ្នកគ្រប់គ្រងក្រុមស្កក្រុមកាហ្វេមេរីកតមិនបានជាមិនងចំពោះជុំនេះពួកឯងត្រូវយកសក់ញើសនិងកណ្ដាស់ជូតមុខរបស់ក្រុមស្កក្រុមកាហ្វេខ្ញុំនឹងចាំពួកឯងនៅទីបញ្ចប់អញ្ចឹងចេញដំណើរកំណប់ពជារបស់ខ្ញុំហឺអើយអើយអេអេយ៉ាអេយ៉ាអេយ៉ាអូអុយអាយអេអ្នកអ្នកអ្នកយ៉ាហើយក្របតសក់គឺមិនអាចចាញ់បានទេហាយបាយពួកត្រេកគួតអេអាអុយអើយអូយពួកជឹងទៅតាមក្របតសក់ឲ្យទាន់ណាចាំមើលខ្ញុំនោះតតើអើយអើយអូឈឺណាស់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 អូឈឺខ្លាំងណាស់អើយយូរដល់ហើយរកឃើញហើយនេះគឺជាក្របតសក់របស់ក្រុមស្កក្របកាហ្វេថែមតើមានក្លិនដូចជាកាហ្វេទៀតពួកយើងទៅមុខទៀតអើយវាជារបស់ខ្ញុំ
បន្ទាប់ទៀតគឺសួនវងវីងជ័យនំណោអើយពួកយើងដូចជាបង្វែងផ្លូវហើយពួកយើងញ៉ាំផ្លូវតែម្ដងទៅពួកកាយរឿងហ្នឹងញ៉ាំញ៉ាំអឺអញ្ចឹងបានហើយចេញបានហើយអរគុណពួកឯងដែលបើកផ្លូវខ្ញុំទៅរកកំណប់មុនហើយអាយ៉ាអូយអូអូយអូអូយអើយអាយ៉ាអើយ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 ជួយផងនេះប្រកាសជាញឺរបស់ក្រុមជួយជួយផងអើយអើយអើយជួយជួយអាយ៉ាជួយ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 ផងជួយផងអាយ៉ាអើយអើយជួយជួយជួយអឺអាយ៉ាអូយអាយ៉ាអូយអើយអាយ៉ាគ្រាប់ទៅសោះឯកាត់អីហេវ៉ៃណាឆ្ងាយពីខ្ញុំអាយ៉ាអើយហេទូសងាត់ខ្លាចជាអ្នកមានហើយហេហេអឺអាហេកំណប់កំណប់ហេអឺអឺហេអើកំណប់កំណប់ជារបស់ខ្ញុំហេអើវិជ្ជាសៃនឹងគ្រប់តសក់បានកដាស់ជូតរបស់ស្កគ្រប់កាហ្វេហើយថែមពីនេះទៀតទៅរួចដែរអត់ខ្ញុំមិនដឹងថាកំណប់អាចកំងជាស្អីទេចង់ដឹងខ្លាំងណាស់ហើយហេហេកំណប់ជារបស់ខ្ញុំអបអសាទរដល់គ្រប់តសក់ដែលបានទទួលជាលាភីបើរកអត់រង្វាន់ជាកំណប់តាំងមែនទេរង្វាន់នៅក្នុងដៃរបស់ឯងហើយហ៎ស្អីគេអត់ទេAy, ay, ay. 迈开梦想脚步不会停住，奇妙的糖果组合会刷酷，异想天开旅途等等待你加入，疯狂小糖，快乐过度。迈开梦想脚步不会停住，奇妙的糖果组合会刷酷。